ីភ្នាក់ងារសហរដ្ឋអាមេរិក Usaid កំពុងសិក្សាគម្រោងសង់ផ្លូវសំខាន់មួយខ្សែដែលមានប្រវែង20គីឡូម៉ែត្រឡើងភ្នំត្បែងសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទីភ្នាក់ងារជំនួយអាមេរិក Usaid កំពុងជួយសហគមន៍3នៅក្នុងខេត្តព្រះវិហារក្នុងការសិក្សាវិយតម្លៃទីតាំងបឋមដើម្បីសាងសង់ផ្លូវលំមួយខ្សែដែលមានប្រវែង 20.23 គីឡូម៉ែត្រឡើងលើភ្នំត្បែងដែលតភ្ជាប់សហគមន៍តំបន់ការពារធម្មជាតិ Chak Angre, Tang You និង Datavik ប្រភពពីមន្ត្រីគម្រោង Usaid ព្រៃឡង់បៃតងបានឲ្យដឹងនៅថ្ងៃទី13ខែមិថុនាឆ្នាំ2023នេះថាចម្ងាយផ្លូវដែលកំពុងសិក្សានេះមានប្រវែងសរុប 20.23 គីឡូម៉ែត្រផ្លូវលំនឹងចាប់ផ្ដើមពីចំណុចឡើងភ្នំត្បែងតាមជណ្ដើរឈើដែលទើបនឹងសាងសង់ថ្មីនៅសហគមន៍ចាក់អង្រែនៅលើកំពូលភ្នំផ្លូវលំនេះនឹងត្រូវធ្វើកាត់តាមលំនាំធម្មជាតិនៃភ្នំនិងជ្រលងភ្នំដែលមាននៅលើភ្នំត្បែងកន្លែងសម្រាប់នឹងចំណុចចាប់អារម្មណ៍ជាច្រើននឹងត្រូវបានបញ្ចូលនៅក្នុងផ្លូវលំថ្មីនេះសម្រាប់អ្នកឡើងភ្នំនៅតាមផ្លូវលំនេះនឹងមានលំហូរទឹកនិងទឹកធ្លាក់ដើមឈើដែលមានអាយុកាលរាប់រយឆ្នាំជំរកសត្វព្រៃនិងបក្សីទិដ្ឋភាពថ្ងៃរះនិងថ្ងៃលិចវត្តអារាមនិងទីសក្ការៈបូជាជាដើមបន្ថែមពីនេះចំណុចកណ្ដាលនៃផ្លូវលំនេះគឺជាកន្លែងបោះជំរំនៅសហគមន៍តាំងយូដែលភ្ញៀវទេសចរអាចចំណាយពេលគេងមួយយប់នៅទីនោះដែលរៀបចំដោយសហគមន៍ហើយវាមានទីតាំងស្ថិតនៅលើច្រាំងនៃភ្នំផ្លូវថ្មីនេះនឹងបញ្ចប់នៅត្រឹមសហគមន៍ Datavik ដែលភ្ញៀវទេសចរនឹងចុះពីលើភ្នំត្បែងតាមរយៈជណ្ដើរឈើមួយផ្សេងទៀតផ្លូវនេះក៏អាចងាយស្រួលសម្រាប់ការជិះកង់លើភ្នំដែលទីនោះក៏មានកង់សម្រាប់ជួលនៅលើភ្នំត្បែងផងដែរប្រភពដដែលបានបញ្ជាក់ថានៅពេលដែលការពិនិត្យនិងវាយតម្លៃបរិស្ថានសម្រាប់ផ្លូវលំថ្មីនៅលើភ្នំត្បែងនេះត្រូវបានបញ្ចប់សមាជិកសហគមន៍នឹងដាក់សំណើទៅអាជ្ញាធរឃុំកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិ UNDP និងអង្គការស្បៀងនិងកសិកម្មនៃអង្គការសហប្រជាជាតិ FAO ដើម្បីគាំទ្រផ្នែកហិរញ្ញវត្ថុក្នុងការសាងសង់ផ្លូវថ្មីមួយខ្សែនេះសូមអរគុណ